នុស្សស្អីទេប្រកាន់តែអញ្ចាំមកអាគេអ្នកបោកដឹងខ្លាចផងវាមិនមានប្រឡែងហៀហៀមិនតែឯងកំខ្មោចមិនខាំនេះខ្មោចមិនខាំនេះអញ្ចឹងចាំយ៉ាខ្លាហានេះគឺជំនឿដល់ដល់ទៅដាក់អញ្ចឹងដែរធ្វើដូចគ្នាចាំតិចចាំតិចអត់ឈឺណាស់ក៏ខ្លាហានឈឺទៅខ្ញុំគិតអត់ចូលចឹងអាតោតោតោដូចកូនក្មេងចឹងអាតោចែកប្អូនខ្លោអឺនៅតែកបែមកតែឯងកបែកបាត់មើលមួយនេះសៀវជាងគេអើយសៀវទៅសៀវណៃណៃបាច់ចោលមកសិនចោលវាសិនហើយយកវាមកចកយកវាមកចកទៅបានបាត់អើយស្រួលម៉េបានបាត់ទៅវិញអីតាមផ្លែណោះតាមផ្លែឈឺទេបានមកចាប់ទីឆ្លៅអញធ្វើតាមផ្លែចិត្តរបស់ហ្នឹងធ្វើញ៉ាយាដាដាដាមួយនេះអ្នកខ្លាចទៅនោះយាទៅណាបាត់ឯង